បាទអរគុណទេណាចឹងមុននឹងចាប់ផ្ដើមកម្មវិធីសូមក្រុមជើញលោកគ្រូភ្លេងប្រគំបទជុំជាតិទៀតសូមជើញទៀត អណាជុំមកជុំជាតិជុំអជុំអង្គសន្តានញាតណាជុំអជុំអង្គសន្តានញាតមូលមកអាព្រមព្រៀតទាំងប្រុសហើយទាំងស្រី សុភៈមសតោបរិបង្គលាជាយាតរិយឯកឧត្តមឧត្តមសំប្រសើរថ្លៃថ្លាដោយនៅក្នុងថ្ងៃនេះជាថ្ងៃជោគថ្ងៃជ័យថ្ងៃសិរីសួស្តីជាថ្ងៃប្រកបទៅដោយអ្នកខត្តរិទ្ធល្អជាមង្គលល្អជាពេលភ្លឺស្វាងល្អជាពេលនៃអរុណរះល្អជាគណៈល្អជាយាមល្អជាថ្ងៃមានលៀបមានសំណាងដែលស្ថិតនៅក្នុងថ្ងៃសុក្រ4កើតខ្នាតខែប្រគុណឆ្នាំម្សាញ់សពស័កពុទ្ធសករាជ2569ដែលត្រូវនៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2026ត្បិតអីដោយលោកប្រុសលោកស្រីទាំងសងដន្លងទាំង4សមីខ្លួនទាំង2ជាពិសេសគឺលោកមេបាធំទាំង5រូបគឺមានលោកតែនសាវុសារឿនព្រមទាំងលោកធុយវន្ថានិងអ្នកស្រីហ៊ុនវីដែលជាពមេដាបៃតាខាងកូនប្រុសដែលលោករស់នៅក្នុងភូមិពីមរស់ស្រុកឃុំរស្មីស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺលោកបានរឹកពីពលាជ័យរៀបចំនៅអវិហៈវិវាហៈជូនមង្គលការកូនប្រុសស្រីអស់លោកបេបាជាពិសេសលោកបានមកផ្សារសាច់ផ្សារឈាមជាញាតិសន្តានជាមួយនឹងលោកប្រាក់លោព្រមទាំងអ្នកស្រីធុយវណ្ណាជាពមេដាបៃតាខាងកូនស្រីអញ្ចឹងដោយនៅក្នុងថ្ងៃនេះជាថ្ងៃកំណត់ចូលរោងជ័យអស់លោកមេបាជាពិសេសលោកមេបាធំទាំង4ប្រានទាំង5រូបលោកបានត្រាស់បង្គាប់រាប់បញ្ជាឲ្យមហាសម្បាទរៀបចំកិច្ចកម្មពិធីទី1គឺកម្មពិធីក្រុងពេលីសូមទឹកសូមដីសូមជ័យជភូមិដើម្បីរៀបមង្គលការកូនប្រុសស្រីអស់លោកមេបាចប់ស្រេចបាច់ក៏បាននិមន្តប្រកាសណាប្រសង់ចម្រើននៅពុទ្ធជ័យមង្គលដើម្បីបានជាសិរីសួស្តីហើយក៏បានបញ្ចប់សពគ្រប់សម្រាប់បន្តិចចូលមកដល់ពេលវេលាស្មាននេះអស់លោកមេបាក៏បានត្រាស់បង្គាប់រាប់បញ្ជាឲ្យមហាខ្ញុំបាទរៀបចំកិច្ចកម្មពិធីជុំពលានិងជាវខណ្ឌស្លាមុននឹងដល់កិច្ចកម្មពិធីជុំពលានិងជាវខណ្ឌស្លាខ្ញុំបាទក៏សូមលើកដៃឡើងគិរវកិច្ចគោរពចំពោះលោកមេបាធំទាំង5ប្រានព្រមទាំងអស់លោកមេបាចាស់ទុំសាច់ញាតិព្រានលៀនគ្រប់រូបដែលមានវត្តមានអង្គុយនៅក្នុងរោងជ័យនេះក្តីជាពិសេសក៏សូមគោរពដល់លោកគ្រូភ្លេងទេណាបាទដែលបានអញ្ជើញចូលរួមបំពេញកិច្ចមង្គលជូនដល់កូនប្រុសស្រីអស់លោកមេបានៅក្នុងថ្ងៃនេះហើយម្យ៉ាងវិញទៀតនៅក្នុងកិច្ចកម្មវិធីជុំពលានិងជាវខណ្ឌស្លានេះពីបុរាណកាលមកលោកតែងតែប្រពនៅពេលយប់ស្ងាត់សัตว์ចូលដេកសេកចូលទំនំឃ្មុំចូលសម្បុកក៏ប៉ុន្តែដោយសម័យបច្ចុប្បន្ននេះឃើញថាពិបាកដល់អស់លោកមេបាតូចធំជាសាច់ញាតិព្រានលៀនចាស់ព្រឹទ្ធាចារ្យដែលគាត់មានវ័យចំណាស់ណាស់ទៅហើយក៏មិនអាចដើម្បីចូលរួមកិច្ចមង្គលបានម្លោះហើយនៅពេលវេលាស្មាននេះក៏យើងសន្មត់ថាជាពេលវេលាស្ងាត់សัตว์ចូលដេកសេកចូលទំនំឃ្មុំចូលសម្បុកហើយម្យ៉ាងវិញទៀតដោយនៅក្នុងថ្ងៃនេះជាថ្ងៃចូលរោងជ័យមង្គលការកូនប្រុសស្រីអស់លោកបេបាលោកបេបាធំទាំង5ប្រានលោកមានការហត់នឿយប្រកាយពលជាពុនពេកនៅក្នុងការចាត់ចែងនៅក្នុងកិច្ចមង្គលនេះហេតុដូច្នេះហើយខ្ញុំបាទក៏សូមពឹងពរទៅដល់គ្រួសារអ្នកសុខនិងនាងចម្រើនព្រមទាំងវងដូរតន្ត្រីប្រពៃណី ប្រគំបត់បំពេមេបាក៏បានឬក៏បត់ស្ដេចផ្ទុំក៏បានដើម្បីឲ្យលោកមេបាលោកបានសម្ដាប់ហើយសម្រាកសម្រានបកាយពលទេណាបាទសូមគ្រប់ជើញទៀត ដល់លោកគ្រូភ្លេងលោកបានប្រគំកូនផ្លុំនៅបទស្ដេចផ្ទុំអញ្ចឹងពេលវេលាស្មាននេះសន្មត់ថាអស់លោកបិបាធំនៅពេលដែលបានឮសំឡេងក៏ដូចជាដូរតន្ត្រីបទស្ដេចផ្ទុំនេះហើយក៏បានទុនបកាយជពលលងលោកអស់ទៅហើយជាការសន្មត់ណាទេណាកុំឲ្យឆ្ងល់អីមហានេះពេលវេលាស្មាននេះចេះតែថាសម្រាប់សម្រានឲ្យឃើញអង្គុយចងោចងោគ្រប់រូបក៏ប៉ុន្តែនេះជាកិច្ចមង្គលយើងសន្មត់ថាលោកបិបាធំទាំង6រូបទៅណាលោកបានសម្រាកសម្រានកាយពលលងលុកទៅហើយហើយម្យ៉ាងវិញទៀតបើលោកបិបាធំលោកសម្រាកសម្រានលងលុកទៅហើយប្រសិនណាបើខ្ញុំបាទចូលទៅបកោប្រកាសដាស់ហៅពីចម្ងាយឬក៏ចូលដៃទៅគោះរះជញ្ជាំងដាស់លោកបិបាឲ្យក្របចាកអំពីទីតែនសៃចនាកាលាបន្ទុំនោះគឺហាក់បីដូចជាបង្គាប់បីឡើយហេតុដូច្នេះខ្ញុំបាទមានតែពឹងពរដល់គ្រួសារអ្នកសុខនិងនាងចម្រើនសាជាថ្មីម្ដងទៀតដើម្បីលោកច្រៀងបទមន្តរងាវដាស់លោកបិបាទាំង6ប្រានឲ្យលោកបានក្របចាក់អំពីទីតែនសៃចនាកាលាបន្ទុំទេណាបាទចឹងសូមគោរពជើញទេ ដល់លោកគ្រូភ្លេងលោកបានប្រគំកូនផ្លុំនៅបទមន្តរងាវអញ្ចឹងឃើញថាលោកមេបាទាំង6ប្រានលោកបានក្របចាកអំពីទីតែនសៃចនាកាលាបន្ទុំហើយក៏ប៉ុន្តែប្រសិនណាបើយើងក៏លេចមើលទៅភក្ត្រារបស់លោកបិបាធំទាំង6រូបហាក់បីដូចជាពុំទាន់ស្រស់បោះទៅឡើយបុរាណគេថាយ៉ាងម៉េចទេណាគេថាការកូនមុខជូររស៊ីតឹងបើការកូនមុខខឹងរស៊ីខាតបើការកូនមុខស្អាតញញឹមញញែមរីករាយកូនប្រុសកូនស្រីការឲ្យរកស៊ីធូឆាប់មានឆាប់បានអញ្ចឹងអស់លោកបិបាឲ្យញញឹមញញែមរីករាយទាំងអស់គ្នាទេណោះបាទឥឡូវឃើញថាលោកបិបាទាំង6ប្រានលោកបានស្រស់បោះហើយក៏ប៉ុន្តែមិនទាន់ស្អាតបាទដល់ឡើយទេទៀតណាចឹងខ្ញុំបាទមានតែពឹងពោបន្តទៀតហើយដល់គ្រួសារអ្នកសុខនិងនាងចម្រើនដើម្បីទៅរកទឹក សេរីសួស្តីឯអនតបស្រះជាទឹកមានមង្គលខ្ញុំបាទក៏សូមជម្រាបជូនថាទឹកសុទ្ធទឹកពីងខ្ញុំបាទមានហើយតម្លៃគឺខ្វះតែជាទឹកសេរីមង្គលឯអនតបស្រះអញ្ចឹងសូមក្រុមជើញទៅណាគូភ្លេងចេញទូកទៅដងទឹកទៀត អរគុណណាស់ទៀតហើយគ្រូសាអ្នកសុកនឹងនាងចម្រើននេះលះមែនទៀតគាត់តែប្រើភ្លាមទៅផ្លែតបានទឹកមកភ្លាមខ្ញុំបាទសូមពិនិត្យមើលសិនទៀតណាបាទអូបញ្ញាប់ពេកហើយមិនទៅទៀតណាដងក្បងយកក្បងយកដោយមកសរាយពេញទឹកតែម្ដងអញ្ចឹងដូច្នេះសូមពឹងពរដល់គ្រួសារអ្នកសុកនឹងនាងចម្រើនផាត់សរាយចេញដែលជាសរាយឧបទ្រពឧបពន្តរាយទាំងឡាយទាំងពួងទុកតែសរាយណាដែលជាសិរីសួស្តីដើម្បីយកជូនលោកមេបាលុបលាងភត្រាទៀតណាសូមអញ្ជើញទៀត បាទអរគុណណាស់យកទៅជូនលោកមេបាតែម្ដងទៀតណាបាទកាត់ក្រោយយកទៅដាក់ទៅប្លុកកដាគាត់បាទអរគុណណាស់ទៀតណាដល់គ្រួសារដកសិនក៏បានដែរមកកុំឲ្យពិបាកហ្នឹងអ្នកសុកនឹងនាងចម្រើនទៀតណាបាទជើញមកខាងនេះវិញមកអត់ទេបានផាត់សរាយទៀតណាបាទហើយទុកតែសរាយប្រាក់និងសរាយមាសហើយបាញ់បាញ់នេះក៏យកជូនលោកមេបាសូមលោកមេបាធំទាំង6រូបយកដៃចលុកបាទយកដៃកាន់ផ្តិលហ្នឹង បាទដាក់កងហើយដក បាទបាទលុតជង្គង់ក៏បានដែរម៉ាក់លុតជង្គង់បាទលុតជង្គង់មកដើម្បីដាក់ដៃចលុកឲ្យចូលទៅដល់ទឹកនេះពួកអីទឹកជាសេរីតំណាងទឹកសេរីសុស្ដីប៉ាជើញតិចប៉ាបាទជើញចូលតិចបាទអរគុណណាស់ទៀតណាបាទតំណាងជាទឹកសេរីសួស្តីទឹកសល្អបរិសុទ្ធដែលមកកំពីអនន្តបស្រះមិនមែនទឹកសុទ្ធទេទៀតណាបាទអរគុណទៀតណាបាទហើយយកទឹកហ្នឹងដាក់លើបាទបាទប្រោះប្រោះតិចតិចមកទៀតបាទប្រោះប្រោះតិចតិចអត់អីទេទឹកនេះទឹកយើងព្រះអង្គចម្រើនពុទ្ធជ័យមង្គលឈ្នះអស់រោគាទាំងពួងទៀតណាបាទអរគុណអញ្ចឹងឃើញថាលោកមេបាធំទាំង6ប្រានលោកបានទឹកអំពីអនន្តបស្រះមកលុបលាងភត្រាឃើញថាភត្រារបស់អស់លោកមេបាទាំង6ប្រានលោកបានស្រស់បោះមួយកម្រិតហើយក៏ប៉ុន្តែក៏លេចទៅឃើញថាមិនទាន់ស្អាត 100% ទេណាទៀតណាពួកអីយកទឹកលុបមុខទៅគឺថាមិនទាន់ស្អាតនៅជាប់ទឹកហេតុដូច្នេះខ្ញុំបាទសូមពឹងពោដល់គ្រួសារអ្នកសុកនិងនាងចម្រើនលោកទៅរកកសែងសសូត្រឬក៏កសែងសូត្រជ័យដើម្បីជូនលោកវិបាធំទាំង6ប្រានលោកបានជូនភត្រាទេណាបាទសូមអញ្ជើញទេ Yeah. បាទអរគុណណាស់គ្រួសារអ្នកសុកលេងចម្រើនបាទប៉ាយកមួយឲ្យហើយមកបាទចូលមកដុំនេះនេះបាទនេះបាទមួយមួយចឹងមកបាទម៉ាក់ចូលមួយជ័យបាទអ៊ំស្រីយកមួយមកដុំមកដុំនឹងមកទេបាទបាទជូនទៅប៉ាខាងនោះទៀតទេណាបាទបាទហើយប៉ាម៉ាក់ដាក់ដៃពីរកាន់មកខាងសិនដើម្បីថតរូបមកប៉ុស្សិនទេណាបាទថតឲ្យចាំជូតទៅអត់អីទេបាទដាក់លើមុខមកទេដាក់លើមុខមកបាទបាទមើលទៅកាមេរ៉ាក៏មើលមកចាទេណាបាទអរគុណទេណាបាទជូនតាមការគូអរគុណណាស់លោកបេបាធំទាំង4ប្រានលោកបានលុបលាងភត្រាព្រមទាំងជូតមន្ទិលទលីនៅលើភត្រាឃើញថាមាននៅសរីសួស្តីស្រស់បោះសពគ្រប់សារពើហើយរឿងនេះទុកម្លែកហើយម្យ៉ាងវិញទៀតប្លែកដោយនៅពេលនេះបើយើងពេចពិលរមើលមើលទៅឃើញថាលោកមេបាធំពិតជាច្រើនត្រៀតត្រាណាស់ដែលអង្គុយនៅក្នុងរោងជ័យនេះយើងពុំទាន់ដឹងថាលោកមេបារូបណាឬក៏សាច់ញាតិឬក៏បុគ្គលរូបណាដែលមានភ័ព្វមានវាសនាលោកបានអង្គុយលើកម្រាលប្រែព្រំទាំង3ជាន់គឺកម្រាលប្រាក់កម្រាលមាសនិងកម្រាលពេជ្ររំលេចដោយក្បូរក្បាច់រចនាហេតុដូច្នេះហើយខ្ញុំបាទក៏សូមពឹងពរសារជាថ្មីម្ដងទៀតដល់គ្រួសារអ្នកសុខនិងជីរៀងចម្រើននិងវងដូរតន្ត្រីប្រពៃណីដែលមានសម្លេងពីរោះឈ្មោះក៏ល្បីទេណាច្រៀងជ្រងអញ្ជើញលោកបេបាទាំង6ឬក៏អ្នកដែលមានភ័ព្វមានវាសនាអង្គុយលើកម្រាលប្រែព្រំទេណាបាទចឹងសូមគ្រប់អញ្ជើញទៀតបាទអរគុណទេណាចឹងបន្ទាប់ពីគ្រូភ្លេងលោកបានច្រៀងជ្រងអញ្ជើញអ្នកដែលមានភ័ព្វមានវាសនាអង្គុយលើកម្រាលប្រែព្រំ ទាំង3ជាន់គឺកម្រាលប្រាក់កម្រាលមាសនិងកម្រាលពេជ្ររំលេចដោយក្បូរក្បាច់រចនាអញ្ចឹងយើងឃើញថាអ្នកដែលមានភ័ព្វមានវាសនាអង្គុយលើកម្រាលព្រះព្រំទាំង3ជាន់នេះគឺមិនមានអ្នកដទៃឯណាក្រៅអំពីលោកតេសារឿនព្រមទាំងលោកធុយបន្ថាអ្នកស្រីហ៊ុនវីព្រមទាំងលោកប្រាក់ឡូនិងអ្នកស្រីធុយវណ្ណាជាពមាតាបិតាខាងកូនប្រុសកូនស្រីនេះឡើយអញ្ចឹងឃើញថាវត្តមានអស់លោកបិបាតូចធំលោកបានអង្គុយលើកម្រាលព្រះព្រំទាំង3ជាន់នេះហើយហើយម្យ៉ាងវិញទៀតដោយយើងក្រឡេកទៅខាងក្រោយពុំទាន់ឃើញវត្តមាននៅកូនប្រុសកូនស្រីទាំងពីរប្រានបង្ហាញខ្លួនឲ្យអស់លោកបិបាតូចធំលោកបានឃើញនៅឡើយហេតុដូច្នេះទេណាបើសិនជាអ្នកសំអាងអ្នកភ្នួងទេណាដែលបានចាត់ចែងស្អិតស្អាងរាងកាយកូនប្រុសកូនស្រីរួចហើយក៏សូមអញ្ជើញកូនប្រុសកូនស្រីមកចូលកាន់រោងជ័យហើយលោកគ្រូភ្លេងសូមប្រគប់បន់ស្រីសតឡុងទេណាបាទសូមគ្រប់ជើញទេមានអ្នកដឹកដៃអត់ ដៃគាត់ធ្វើទៅតែធំខ្មុះតិចខ្មុះនោះហុចឲ្យខ្ញុំទៅ បាទបាំងជូនឪពុកម្ដាយកូនណាមិនមែនទទួលខ្លួនឯងទេបាំងជូនលោកឪពុកអ្នកម្ដាយកូន បាទអរគុណណាស់ទេណាចឹងឃើញថាវត្តមានស្រីសតឡុងប្រុសសតលុកអញ្ជើញមកកាន់ឆាត់ដងភ្លុកបាំងជូនលោកបិបាក៏ឃើញនៅវត្តមានកូនប្រុសកូនស្រីទាំងពីរប្រានហើយអញ្ចឹងដោយនៅក្នុងឱកាសវេលាពេលនេះកិច្ចកម្មពិធីជុំពលានឹងជាវខណ្ឌស្លាមហាខ្ញុំបាទក៏សូមអនុញ្ញាតស្នើការចំពោះលោកមេបាដោយតទៅថាតើតាមទំនៀមធ្លាប់ទម្លាប់ស្រុករបស់លោកមេបាដែលមហាខ្ញុំបាទបានរៀបចំរំដាប់រំដាព្រមទាំងវត្តមានអស់លោកមេបាតូចធំនិងសម័យខ្លួនទាំងពីរនៅក្នុងឱកាសវេលាពេលនេះតើត្រឹមត្រង់ទៅតាមទំនៀមធ្លាប់ទម្លាប់ស្រុករបស់លោកមេបាដែរឬទេទានសូមទានលោកមានប្រសាសន៍ទាន បាទសាធុសាធុទានណាបាទតាមខ្ញុំអង្គុយឲ្យចិត្តពិនិត្យមើលទៅថារំដាប់រំដា ដែលអស់លោកអ្នកផ្លូវអ្នកមហាលោកបានរៀបចំចាត់ចែងនោះគឺត្រឹមត្រូវត្រង់តាមទំនៀមធ្លាប់ទម្លាប់ស្រុកភូមិរបស់យើងខ្ញុំហើយទៀតណាមានកិច្ចការអីសូមបន្តទៀតទៀត បាទសាធុសាធុអរប្រគុណណាស់ទៅណាតែលោកមេបាលោកមានប្រសាសន៍ថាមហាខ្ញុំបាទបានរៀបចំគ្រឿងរណ្ដាប់ព្រមទាំងសមាសធាតុឬក៏វត្តមានលោកមេបាសមីខ្លួនទាំងពីរអស់លោកមេបាតូចធំឃើញថាត្រឹមត្រង់ទៅតាមទំនៀមធ្លាប់ទម្លាប់ស្រុករបស់លោកមេបាហើយអញ្ចឹងឃ្លាខាងក្រោយនេះខ្ញុំបាទក៏សូមអនុញ្ញាតស្នើការលោកមេបាជាបន្តទៀតថាតើតាមទំនៀមធ្លាប់ទម្លាប់ស្រុករបស់លោកមេបានៅក្នុងកិច្ចពិធីជុំពលានិងជាវខណ្ឌស្លានេះលោកយកកិច្ចណាជាមុខទុកណាជាក្រោយទៀនសូមទៀនលោកមានប្រសាសន៍ទៀន បាទសាធុសាធុអរប្រគុណណាយតាមទំនៀមធ្លាប់ទម្លាប់ស្រុកភូមិយើងខ្ញុំជាមេបាគឺយកជុំពលាជាមុខទុកជាវខណ្ឌស្លាជាខាងក្រោយសូមអ្នកមហាលោកជ្រាបទៀន បាទសាធុសាធុអរប្រគុណណាស់ទៀនណាតែលោកមេបាលោកមានប្រសាសន៍ថាលោកយកកិច្ចជុំពលាជាខាងមុខទុកជាវខណ្ឌស្លាជាខាងក្រោយដោយមហាខ្ញុំបាទជាមនុស្សក្មេងខ្ចីវ័យក្មេងមកពនាយធ្លាក់ដល់អាយបើចូលរួមបំពេញកិច្ចមង្គលនេះហើយការសិក្សារៀនសូត្រក្បួនច្បាប់ប្រពៃណីទម្រង់ការនេះក៏បានតិចតួចស្ទួចស្ដើងចេះនោះក៏វាតិចភ្លេចនោះក៏វាច្រើនហេតុដូច្នេះហើយខ្ញុំបាទមិនអាចរ៉ាប់រងនៅកិច្ចទម្រង់ការជុំពលានឹងជាវខណ្ឌស្លានេះឲ្យចប់សពគ្រប់បានឡើយហេតុដូច្នេះខ្ញុំបាទមានតែប្រគល់ភារៈនៃកិច្ចជុំពលាជាវខណ្ឌស្លានេះជូនទៅដល់លោកមេបាដើម្បីលោកជួយចាត់ចែងតាមការគួរទានសុំគ្រប់អញ្ជើញទាន បាទសាធុសាធុអរប្រគុណទានណាដល់បងអូនអ្នកផ្លូវអ្នកមហាដែលបងអូនបានរៀបចំចាត់ចែងតាមកិច្ចពិភពទម្រង់ការមកជូនយើងខ្ញុំជាមេបាមកដល់ឃ្លាខាងក្រោយបងអូនក៏មានប្រសាសន៍ថាកិច្ចជុំពលានឹងជាវខណ្ឌស្លាដោយបងអូននាអ្នកផ្លូវអ្នកមហាទុនទៀបមកពីនាយធ្លាក់ដល់អាយមកដល់ស្រុកភូមិយើងខ្ញុំជាមេបាហើយក៏មិនយល់ច្បាស់អំពីទំនៀមធ្លាប់ទម្លាប់ស្រុកភូមិយើងខ្ញុំជាមេបាអញ្ចឹងបរិយជុំពលានឹងជាវខណ្ឌស្លានេះគឺលោកបានបកគលជូនខ្ញុំជាមេបាដើម្បីរៀបចំចាត់ចែងទៅតាមការគួរបាទអញ្ចឹងដោយទំនៀមធ្លាប់ទម្លាប់ស្រុកភូមិរបស់យើងខ្ញុំជាមេបាអំពីកិច្ចជុំពលានឹងជាវខណ្ឌស្លានេះគឺតែងតែយកជុំពលាជាមុខអាពាក្យថាពលាពលានឹងទីណាគឺពីដើមមានច្រើនយ៉ាងណាស់ហើយលោកមេបាតូចធំឧត្តមរៀមបងរងបន្ទុកអ្នកមុខអ្នកការលោកក៏មានការងឿងងាយឆ្ងល់អីថាពីដើមចំនួនអ៊ំអ៊ំតាតាយាយយាយគឺគេធ្វើទាល់តែកដាលយប់កដាលអាត្រៀតទាល់តែសัตว์ចូលដេកសេកចូលសម្បុកកុកចូលទៅនំនោះបានគេធ្វើកិច្ចជុំពលានឹងជាវខណ្ឌស្លាបាទនិយាយបែបនេះគឺមិនមែនថាខ្ញុំកើតទាន់ទេអត់ទេទៀតណាគឺរូបខ្ញុំបាទទាំងពីរនៅក្មេងខ្ចីណាស់តែហេតុតែដឹងតែលឺនឹងគឺតាមការសិក្សារៀនសូត្រហើយរូបខ្ញុំបាទទាំងពីររូបជាកូនសិស្សរបស់លោកគ្រូចាអោសុធាហៅចាតួទៀតណាគ្រូចាតួនឹងគឺជាកូនរបស់លោកមាចាប៉ាតនិងអ្នកមីងឋានអញ្ចឹងគឺចេះពីមកតពីគ្រូមកគឺដឹងអំពីទំនៀមធ្លាប់ទម្លាប់ស្រុកអំពីកិច្ចជុំពលានិងជាវខណ្ឌស្លានេះហើយពីដើមការធ្វើពិធីជុំពលានិងជាវខណ្ឌស្លានេះដែលលោកបានរៀបចំកិច្ចនេះឡើងគឺពីដើមអត់មានសបុតអញ្ជើញឬក៏ក្រกระดาษអញ្ជើញដោយសម័យបច្ចុប្បន្ននេះណាពីដើមដែលខ្ញុំធ្លាប់តែគ្រូបានបង្ហាត់បានបង្រៀនគាត់ប្រាប់មកថាពីដើមបើទៅអញ្ជើញភ្ញៀវគឺមានតែមលូពីរសន្លឹកស្លាពីរចំណិតទៅលើកដៃសំពះអញ្ជើញអញ្ជើញថាសុំអ៊ំសុំមីងសុំមីអញ្ជើញតែការកូនខ្ញុំផងថាចូលរូងថ្ងៃ4កើតហូបថ្ងៃ5កើតខែប្រគុណអញ្ចឹងទៅឯត្រង់កិច្ចថាយកពលាកូនប្រុសស្រីថ្មណាហ្នឹងគឺអត់ដឹងទេទៀតណាអញ្ចឹងទើបលោកបង្កើតនៅកម្មវិធីជុំពលានេះឡើងហើយពលាបើរាប់ទៅមានច្រើនសន្តានទៀតណាតែដោយសម័យបច្ចុប្បន្ននេះគឺលោកបង្រួមមកដោយមនុស្សប្រុសស្រីយើងទាំងអស់គឺកើតមកនៅលើថ្ងៃទាំង7ខែទាំង12ឆ្នាំទាំង12ចឹងដោយថ្ងៃទាំង7ខែទាំង12នេះគឺខ្ញុំបាទអត់លើកយកមកនិយាយទេទៀតណាដោយលើកយកតែឆ្នាំទាំង12ចឹងឆ្នាំទាំង12គឺលោកបែងចែកជាសំពងមាន3សំពងទៀតណាដោយថោះកុលម្សាញ់និងឆ្លូវហ្នឹងគឺសំពងមនុស្ស ឯមមីមមេរោងនឹងជូតហ្នឹងគឺពងទេវតាវកខាលរកាចរគឺពងយៈអញ្ចឹងក្នុងសំពងទាំង3ហ្នឹងគឺឲ្យយកបាទគឺការយកពលាហ្នឹងផ្សេងផ្សេងគ្នាទៀតណាគឺពងមនុស្សឲ្យយកពលាហ្នឹងមើលអញ្ចាញដៃឃើញគឺចាប់ពីម៉ោង4កន្លះរហូតដល់ម៉ោង6អញ្ចឹងទៅអញ្ចឹងយើងគិតថាមនុស្សយើងតលតែភ្លឺស្រាងស្រាងមើលច្បាស់បានយើងចេញទៅប្រកបការងារដោយសម័យបច្ចុប្បន្នយើងដឹងស្រាប់ហើយទៀតណាម៉ោង4ងើបមួយទឹកម៉ោង5ភ្លឺច្បាស់ដើរមកឡើងឡានទៅធ្វើការរោងចក្រហើយទី2ពងយៈពងយៈនោះគឺយកពលាម៉ោង4ដោយយើងគិតថាយៈចាប់ចំណីចាប់សត្វអីសត្វព្រៃទាំងឡាយណាតលតែយប់បានចាប់បានតែបើចាប់ជ្រូកមាន់ទាក្នុងទ្រុងអត់រាប់ទេទៀតណាបាទហើយពងទេវតានោះគឺយកពលាពេញវងអញ្ចឹងដោយកូនប្រុសស្រីរបស់អស់លោកមេបាលោកថិតនៅក្នុងពងមនុស្សអញ្ចឹងគឺពលាកូនប្រុសស្រីគឺយកនៅម៉ោង4កន្លះរហូតទទួលម៉ោង5កន្លះម៉ោង6ដាប់បានទេមានអញ្ចឹងព្រមយកពលាម៉ោង4កន្លះណាជុលព្រមហីលោកមេបាបាទមិនបាទអញ្ចឹងគឺយើងយកពលាទៅតាមសំពងទេណាគឺសំពងមនុស្សយកពលាម៉ោង4កន្លះទល់គ្នានឹងម៉ោង6អញ្ចឹងសំលោកមេបាប្រុសស្រីទាំង6រូបលោកជ្រាបចឹងពីព្រឹកជាពិសេសមីឲ្យមីងខាងជើងក្រោកមកពីម៉ោង4មកទៀតណាយកពលាកូនបាទអញ្ចឹងបាទអស់លោកមេបាលោកទទួលយល់ព្រមល្មមហើយក៏សូមស្រែកជ័យគ្រូថាជ័យអងជ័យសួរសុកអងយកពលាកូនប្រុសស្រីគឺពលាមើលអញ្ចាញដៃឃើញពិតជាមានស្រីសួស្រីមែនអងមែនបានហើយជាបន្ទូបាទអរគុណបាទអញ្ចឹងលោកមេបាទាំង6រូបលោកបានយល់ព្រមល្មមហើយទៀតណាអញ្ចឹងព្រឹកឡើងតលតែលះក្រោបបន្តិចហើយកូនប្រុសស្រីហ្នឹងក៏លះក្រោបដែរលះបានយកពលាទៀតណានេះអំពីពលាទី2អំពីជាវខាន់ស្លាជាវខាន់ស្លាឬក៏កាត់ខាន់ស្លាឬក៏មួយទៀតហៅថាចម្រើននៅខាន់ស្លាកាត់ខាន់ស្លាហ្នឹងគឺលោកកាត់ទៅតាមបណ្ដាស័ក្តិគឺមានរាជស័ក្តិតកូលស្ដេចឧត្តមស័ក្តិតកូលមន្ត្រីបុរាណស័ក្តិគឺត្រកូលចវាយស្រុកឬក៏ថ្នាក់រកស៊ីអាជីវករផ្សេងផ្សេងអភពស័ក្តិហ្នឹងគឺតកូលដែលថោកទាបចឹងដោយកូនលោកមេបាលោកស្ថិតនៅក្នុងបរណស័ក្តិលោកក៏បានកាត់យកនៅតាមបរណស័ក្តិគឺត្រកូលមន្ត្រីចវាយស្រុកឬក៏អាជីវកររកស៊ីផ្សេងផ្សេងទៀតណាដោយមានសម្ដែងនៅក្នុងគម្ពីរព្រះអភិធម្មលោកបានចែងថាហុកាសៈបបិតើយនៃយើងសម្ដែងចរចាកកិច្ចសាសនានៃអង្គម្ចាស់ថ្លៃមានសត្វមួយនោះធំមានក្បាល3ជើងសោត8ស្លាប12ឯរួមនៅក្នុងខ្លួននោះមាន365នៅក្នុងព្រះវិន័យសមដាយព្រឹកថ្លៃសំដីសាងវិហារបញ្ចុះសីមាអ្នកឈាមម្ដាយរាឈាមម្ដាយជាថ្លុកសុខជីវត្តកុំឲ្យម្ដាយព្រាត់ពីទ្រូងកូនទៅកាលកូននោះនៅតូចកូនស្រែកលងលោចម្ដាយងូតទឹកហើយដាក់លើផ្លូវសុំទាញដោះបាវឆ្ងាញ់ហើយពិសាគុណនោះគុណណាគុណទាំងបិតាគុណទាំងមេដាគុណគ្រូអាចារ្យកូនមានបុណ្យផងចឹងតម្លៃថ្លៃស្នប់ទ្របទឹកដោះគឺកាត់ទៅតាមបុរាណស័ក្តិ19តម្លឹង10ស្លឹង4បាតប្រាក់ត្រាប្រាសាទកណ្ដាលថ្នាក់ដៃសូមលោកអ្នកមហាជ្រាបទៀតបាទសាធុសាធុអរប្រគុណណាស់ទៀតណាដែលលោកមេបាលោកបានជម្រាបអំពីកិច្ចពិធីនឹងជុំវេលានឹងជាវខាន់ស្លាជាពិសេសលោកមេបាក៏បានមានប្រសាសន៍ថាកូនស្រីរបស់លោកមេបាពិសាជាប្រាក់ខាន់ស្លាទៅតាមបុរាណស័ក្តិគឺ19តម្លឹង10ស្លឹង4បាតប្រាក់ត្រាប្រាសាទសម័យដើមដៃអមជាមួយនឹងផ្លែឈើទាំង36មុខជាពិសេសពលាជ័យកូនប្រុសកូនស្រីគឺកំណត់យកនៅវេលាម៉ោង4កន្លះមកទល់នឹងម៉ោង5កន្លះទៀបភ្លឺអញ្ចឹងអស់លោកមេបាធំទាំង6ប្រានព្រមទាំងសម័យខ្លួនលោកជ្រាបជាព័ត៌មាន ពេលព្រឹកអញ្ជើញមកកាន់រោងជ័យកន្លែងនេះទាំងអស់គ្នាទេណាបាទកុំឲ្យចាញ់អាចារ្យខ្ញុំបាននៅភូមិទួលខ្ញុំមកដល់ទេណាបាទហើយលបងចាពេលព្រឹកក៏បានមកដែរបាទលបងចាគ្រូធំហ្នឹងពេលព្រឹកក៏អញ្ជើញមកដែរបាទអញ្ចឹងកុំឲ្យអ្នកឆ្ងាយមកដល់មុនអ្នកនៅនឹងមកដល់ក្រោយទៀតណាបាទអញ្ចឹងសូមអធិស្ឋានហើយម្យ៉ាងវិញទៀតដោយកូនស្រីរបស់លោកមេបាកាត់ជាប្រាក់ខាន់ស្លានេះគឺមិនមែនកាត់ជាសម្ងាត់ទេទៀតណាគឺមាននឹងវងដូរតន្ត្រីប្រពៃណីលោកចូលមកបំរើខ្លួនកិច្ចមង្គលនៅក្នុងឱកាសវេលាពេលនេះហើយសូមសួរប្រសាសន៍លោកមេបាតើឲ្យខ្ញុំបាទរៀបចំកិច្ចកម្មវិធីបំពេដែរឬទេទៀតបំពេអត់ទេបំពេណាអាហ្នឹងអាស្រ័យលើលោកមេបាធំទាំងអស់គ្នាទៀតណាបើរៀបចំឲ្យខ្ញុំបាទរៀបចំបំពេខ្ញុំបាទរៀបចំតាមការគួរទៀត ពេលអត់ឲ្យស្រុះគ្នា បំពេអត់ទៀតបាច់ទេណាបាទអត់អីទេអញ្ចឹងខ្ញុំបាទសូមបកគលភរៈនេះជូនដល់គ្រូភ្លេងគ្រួសារអ្នកសុកចម្រើនចាត់ចែងតាមការគួរទៀត បាទប្រចាំអរគុណថាជាបន្ទាប់ពីលោកអ្នកផ្លូវចាមហាលោកបានរៀបរាប់អំពីជូនពរៀនចម្រើនប្រាក់ខាងស្លាជូនលោកពិបារួមចប់តបគ្រប់កាលណាលោកក៏បានប្រគល់ទួនាទីជូនដល់ខ្ញុំបាទដែលជាអ្នកចម្រៀងអ្នកភ្លេងឲ្យប្រគល់ជារបស់បណ្ដាខាងស្លាដើម្បីជូនមួយប្រុសមួយស្រីដើម្បីខ្លួនទាំងពីរបានស្ដាប់ទ្រាំពិចារណាថាមេត្តាបិតាលោកមានគុណធំយ៉ាងណាណាលោកបុត្របុតាក៏សូមជឿស្ដាប់ជំរុំខ្ញុំបាទផ្ទាល់អរទៅផងដែរចាអរគុណជឿ ហេប្រលុកមកចប់កាយព្រាតណា 36មុខណា សួរសុខមែនអព្រះអង្គបានខាងស្លាជូនតកូលប្រុសស្រីអរុមេបាថ្ងៃមង្គលការដាក់ចុះពិតជានោះឡើងមានស្រីសួស្រីតកូលប្រុសស្រីអរុមេបាថ្ងៃមង្គលការពិតប្រកបមែនអបាទសូមជាមានអារជាបន្ត បាទអរគុណទៀតណាដល់បងដែលបានច្រៀងបណ្ដាំកាន់ស្លាបាទបានហើយដាក់ឆាត់ចុះទៅកូនបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ឬបរិយាយដែលខ្លីៗទេទៀតណាដោយម៉ោងយើងច្រើនដែរខ្លាចលោកយាយលោកតាគាត់ហៅបាយបាទអញ្ចឹងកូនប្រុសស្រីកូនទាំងពីរកូនមានឆ្ងល់ទេថាហេតុអ្វីនៅក្រោមម្លប់នៃរោងជ័យទាំងដែលព្រះសូរិយារលត់ផុតពីស្បែកអន្តការទៅហើយស្រាប់តែគេហៅកូនប្រុសស្រីឲ្យមកអង្គុយទទួលឆាត់ជូនចំពោះលោកឪពុកអ្នកម្ដាយនេះបញ្ជាក់ឲ្យឃើញថាជាប្រពៃណីទំនៀមទម្លាប់ដែលចាស់បុរាណពីដើមមកគាត់ធ្វើទុកហើយក៏យើងធ្វើតសម្រាប់ឲ្យក្មេងចំនួនក្រោយឃើញម្យ៉ាងវិញទៀតគឺបញ្ជាក់អំពីកូនប្រុសស្រីថានៅពេលដែលកូនមកចុតិបដិសន្ធិនៅក្នុងផ្ទៃនៃពមាតាមកគឺមេដាទ្រាំហត់នឿយលំបាកទីណាស់តមសពអស់ហើយចំណីអាហារប្រៃល្វីងជូរចត់ខ្សប់គ្រប់បែបណាគឺគាត់សុខចិត្តអត់ព្រោះខ្លាចប៉ះពាល់ដល់កូនប្រុសស្រីដែលនៅក្នុងផ្ទៃហើយមេដាមានគុណធ្ងន់ណាស់គឺគាត់ដឹងច្បាស់មុនអ្នកណាអ្នកណាមុននឹងឪពុកមុនអ្នកណាទាំងអស់ថាកូនប្រុសស្រីមកចាត់តិបដិសន្ធិនៅក្នុងផ្ទៃនៃគាត់ចឹងហើយបានជាមេដាគាត់ថមថ្នមថែរក្សាដូចមានបទកំណាព្យដែលលោកបានពោលថាគួរអាសូរចិត្តអាណិតម៉ែអស់9ខែម៉ែពោផ្ទៃស៊ូទ្រាំចាញ់គួរញ័រហត់ហៃអាស្រ័យបុតងារផ្ញើជីវិតម្លឹងហើយម៉ែនៅនឹករំពឹងលំបាកម្ដេចមិញឥតបាគិតទន្ទឹងឲ្យតែខែមកចិត្តចិត្តពិតចង់ឃើញបុតពិសីពេលឆ្លងទន្លេម៉ែឈឺណាស់ឈឺក្រៃឈឺក្រាស់ហួសឧបមាស្ទើរផុតជីវិតចាកលោកីវិស័យមច្ចរាជមករងចាំបើម៉ែបានឆ្លងផុតវាលធំម៉ែស្ដាប់កូនយំម៉ែចំណាំសំលេងកូនតូចដូចបណ្ដាំផ្សះផ្សាំទ្រុងម៉ែឲ្យលហែពិតម៉ែចិញ្ចឹមកូនម៉ែថ្នាក់ថ្នមបំពេបីបំលងប្រណិតឆ្លងផុតដំណក់នៃលហិតផ្ដិតដោយអរាដ៏ថ្លាស្អាតចំណែកលោកពុកក៏ដូចគ្នាលោកខំពុះពៀរាល់ឧបសគ្គខិតខំស្វែងរកសពមាសប្រាក់ទុកដាក់គុតគង់ជូនអ្នកម្ដាយចឹងកូនទាំងពីរកូនត្រូវដឹងថាទំហំនៃទឹកចិត្តដែលលោកឪពុកអ្នកម្ដាយលោកបានចិញ្ចឹមបីបាច់ថែរក្សាកូនប្រុសស្រីតាំងពីនៅក្នុងផ្ទៃរហូតកូនប្រសូតចាកគរតាំងពីកុមារថែរក្សាកូនរហូតដល់កូនពេញវ័យកំឡោះកំមុំក៏រៀបចំឲ្យកូនមានគូសកលដោយថ្ងៃនេះអញ្ចឹងកូនឃើញហើយថាលោកបានរៀបចំអាពាហ៍ពិពាហ៍វិវាហៈវិវាហៈមង្គលដល់កូនប្រុសស្រីសង្ឃឹមថាថ្ងៃក្រោយកូនត្រូវចេះស្រឡាញ់គ្នាហើយកូនត្រូវរក្សានៅធម៌3ទី1គឺកតញ្ញូកតញ្ញូនឹងគឺការដឹងគុណចំពោះលោកឪពុកអ្នកម្ដាយដែលខត់ខំចិញ្ចឹមបីបាច់ថែរក្សាតាំងពីយើងនៅក្នុងគររហូតមកដល់ថ្ងៃនេះចឹងការកតញ្ញូគឺកូនត្រូវរក្សាចំពោះលោកឪពុកអ្នកម្ដាយទាំងសងខាងឲ្យស្មើស្មើគ្នាទី2ខន្តីសេចក្តីអត់ធន់កូនប្រុសស្រីទាំងពីរកូនត្រូវមានសេចក្តីអំណត់អត់ធន់មិនឆ្លោះទាស់ទែងមិនខ្វែងគំនិតគ្នាឪពុកម្ដាយគ្រប់រូបមិនចង់បានអ្វីឡើយទ្រព្យសម្បត្តិលុយកាក់មាសប្រាក់ឡានពីកូនទេតែកូនឪពុកម្ដាយចង់បានបំផុតគឺសុភមង្គលគឺចង់ឃើញបំផុតកូនប្រុសស្រីចេះស្រឡាញ់គ្នាយកចិត្តទុកដាក់ស្រឡាញ់គ្នាទៅវិញទៅមកឲ្យមានសេចក្តីអត់អំណត់អត់ធ្មន់ទេណាឯទី3សច្ចៈសេចក្តីស្មោះត្រង់ទៀងត្រង់ទៅរកគ្នាមិនមែនថ្ងៃនេះលោកឪពុកអ្នកម្ដាយមានមេបាចាស់ទុំឧត្តមរៀមច្បងលោកបានរៀបចំ លោកជាកថាសាក្សីជួយដឹងជួយឮហើយតាកូនទាំងពីរជាប្តីជាប្រពន្ធស្រាប់តែថ្ងៃស្អែកខានស្អែកខែក្រោយឆ្នាំក្រោយឬក៏ឆ្នាំដទៃកូនបែកចិត្តបែកគំនិតពីគ្នាជាប់ចិត្តបែតតៃទៅលើស្ត្រីឯណាឬក៏ទៅលើបរិសឯណាផ្សេងទេអត់ទេគឺសច្ចៈហ្នឹងគឺសេចក្តីទៀងត្រង់ស្មោះត្រង់ទៅរកគ្នាដូចយើងគោរពចំពោះឪពុកម្ដាយចឹងទេណាសច្ចៈចឹងកូនប្រុសស្រីទាំងពីរកូនត្រូវដឹងថាបើកូនរក្សាបាននៅធម៌ទាំង3យ៉ាងកតញ្ញូខន្តីនិងសច្ចៈនេះហើយសុភមង្គលកូននឹងកើតមានជានិច្ចនិរន្តរ៍តរៀងទៅឯក៏លែកមកមើលខាងមុខដែលលោកបានរៀបចំមានជាទឹកផ្អែមដីផ្អែមព្រមទាំងម្សៅក្រែមនេះគឺទឹកផ្អែមដីផ្អែមនេះគឺដីផ្អែមបញ្ជាក់អំពីទឹកចិត្តអំពីពាក្យសម្ដីរបស់កូនប្រុសស្រីក៏ដូចជាដន្លងនិងដន្លងត្រូវមានពាក្យពេចន៍ពាក្យសម្ដីឲ្យផ្អែមពីរោះពិសាមិនប្រមាថការគៀមមិនប្រមាថមើលងាយគ្នាអីចឹងហ្នឹងគឺពាក្យថាដីផ្អែមទឹកផ្អែមទេណាចឹងដោយពេលវេលាខ្លីខ្ញុំបាទមិនបរិយាយឲ្យអស់សេចក្តីវែងឆ្ងាយចឹងខ្ញុំបាទក៏សូមជូនពរជ័យសិរីសុខាមហាប្រសើរដល់អស់លោកមេបាទាំងសងដន្លងទាំង4សម័យខ្លួនទាំងពីរឲ្យរកទទួលទានមានបានកកបកាត់កាលវិលគុំតិចតិជុំសុខដុមរមនាចាប់តាំងពីពេលនេះតរៀងទៅជ័យអងសួងសុខអងចម្រើនខណ្ឌស្លាជូនកូនស្រីលោកមេបាពិតជាមានសិរីសួស្តីមែនអងបើមែនយកអីជាបន្ទូបាទអរគុណទៀតណាបាទចឹងសូមពមេដាបៃតាទាំង6រូបលោកអង្គុយបែរភ័ក្រទល់មុខគ្នាហើយកូនប្រុសកូនស្រីកិលទៅខាងក្រោយតិចទៅកូនបាទអង្គុយបែរភ័ក្រទល់មុខគ្នាទៅកិលទៅខាងក្រោយកូនទៅក្រោយទៀតនោះមេដាបៃតាយើងច្រើន